ពីសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញូទីនេះបាទសំឡេងនៅអត្ថបទដកស្រង់មកខ្លីៗជូនអ្នកពីរមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់អត្ថបទទី1ខ្វះការប្រុងប្រយ័ត្នបើកម៉ូតូវ៉ាជែងត្រូវរថយន្តដឹកដីបត់ឆ្វេងបុកកិនពីក្រោយស្លាប់ម្នាក់និងរបួសធ្ងន់ស្រាលពីរនាក់បាទប្រិយមិត្តនេះគឺតើតើនឹងករណីគ្រោះថ្នាក់ចរាចរណ៍ទេហើយ ដែលប្រទេសកម្ពុជាយើងឲ្យឈ្មោះថាមច្ចរិតាមដងផ្លូវគឺថាបានថក់យកអយុត្តិវិបត្តិប្រជាពលរដ្ឋខ្មែរបាទມັນតិចអ្នកនោះទេនេះជាជំងឺលាក់មុខមួយដែលគួរឲ្យខ្លាចដូច្នេះហើយមេត្តាបើកបរដោយការប្រុងប្រយ័ត្នខ្ពស់បាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2មេធាវីបង្ហាញបណ្ដាំមរតកសម្បត្តិដែលបានផ្ដល់សិទ្ធិស្របច្បាប់ឲ្យកូនប្រពើជាអ្នកទទួលខុសត្រូវបាទដោយដែរប្រិមិត្តបានដឹងហើយនៅលើបណ្ដាញសង្គមម
ដែលអ្នកជំនាញផ្នែកសុខាភិបាលបានប្រកាសថាអ្នកដែលមានអាការៈរបួសធ្ងន់ស្រាលពីរនាក់នឹងទទួលបានគេមរតកប្រចាំប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅក្បោះការប្រុងប្រយ័ត្នបើកម៉ូតូវ៉ាជែងត្រូវរថយន្តដឹកដីបត់ឆ្វេងបុកកាន់ស្លាប់ម្នាក់និងរបួសធ្ងន់ស្រាលពីរនាក់យ៉ាងហោចណាស់គ្មានប្រុសម្នាក់បានស្លាប់ភ្លាមៗ នឹងពីអ្នកផ្សេងទៀតរងរបួសធ្ងន់ស្រាលក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តដឹកដីបុកជាមួយម៉ូតូពីក្រោយដែលហេតុការណ៍ខាងលើនេះបានកើតឡើងនៅវេលាម៉ោង 8:30 ព្រឹកថ្ងៃទី14 ខែធ្នូឆ្នាំ2022នៅត្រង់ចំណុចក្រុមទី9ស្ថិតនៅក្នុងភូមិអូខ្ចាយត្បូងឃុំអូដំបងស្រុកសង្កែខេត្តបាត់ដំបងជនរងគ្រោះទី1ឈ្មោះថាខៀបសុខហិនភិបប្រុសអាយុ6ឆ្នាំបានស្លាប់នឹងទី2ឈ្មោះម៉ែនបូរ៉ានភិបប
ខ្លួនអ្នកទាំងបីនាក់មានទីលំនៅនៅភូមិរាំងក្រុលឃុំរាំងកេសីស្រុកសង្កែខេត្តបាត់ដំបងតាមប្រភពពីកន្លែងកើតហេតុបានដឹងថាមិនពេលកើតហេតុគេឃើញរថយន្តដឹកដីម៉ាកនីសាន់ពណ៌សមួយគ្រឿង មាន ស្លាកលេខបើកបរដោយបរោះមិនស្គាល់អត្តសញ្ញាណក្នុងទឹកដៅពីជើងមកត្បូងលឹងមកដល់ចំណុចកើតហេតុរថយន្តខាងលើបើកបរឆ្វេងស្រាប់តែម៉ូតូហុងដាត្រីមពណ៌ខ្មៅមួយគ្រឿងជិះគ្នាបីនាក់បើកបរក្នុងទឹកដៅស្រាប់គ្នានឹងបានឡើងវ៉ាចេញដោយខ្វះការប្រុងប្រយ័ត្នគឺត្រូវគ្រោះថ្នាក់បុកកិនពេញទំហឹងបណ្ដាលឲ្យស្លាប់ម្នាក់ភ្លាមៗនៅនឹងកន្លែងកើតហេតុរីឯពីអ្នកទៀតរងរបួសធ្ងន់ស្រាលក្រោយពេលកើតហេតុសម
ចំណែកឯមជ្ឈបាយទាំងពីរត្រូវបានទៅគោបាចរាចរណ៍យកទៅរក្សាទុកនៅការឡៃនគរបាចរាចរណ៍ផ្លូវគោខេត្តបាត់ដំបងដើម្បីຈັດការតាមនីតិវិធីច្បាប់បាទប្រិមិត្តនេះគឺតើតើនឹងករណីគ្រោះអ្នកចរាចរណ៍បានឆក់យកអាយុជីវិតបាទក្មេងប្រុសអាយុ 6ឆ្នាំបាទចាំបានថាការវ៉ាជេនេះគឺថាគ្រោះថ្នាក់បាទកាត់ឡើងច្រើនបាទដូច្នេះហើយកុំប្រញាប់ប្រញាបាទទៅលឿនពេកអគុណប្រិមិត្តសូមបញ្ជាក់នៅអត្ថបទនេះហើយយើងមកតាមដានទៅអត្ថបទមួយទៀតមេធាវីបង្ហាញបណ្ដាំមរតករបស់សពផ្ដាយដែលបានផ្ដល់សិទ្ធឲ្យស្របច្បាប់ឲ្យកូនប្រុសពៅជាអ្នកទទួលខុសត្រូវខេត្តព្រះសីហនុអាជ្ញាធរស្រុកស្ទឹងហាវបានដឹងថាអាជ្ញាធរមិនបានផ្ដល់សិទ្ធឲ្យមានការបញ្ជូនយកសពទៅធ្
nâng bàn bằng co hăng xa, ta ní à chặt tục tha chỉ bọn là mức bàn đại tế. Bị lưng nghiệt ngay tí đọc bì khai thân ưu lục mê tư vi, tùa thuơ lịch khách bằng đàm mò rật đó ở giật tây mà nè, chú mô tha hình mà lá, trời chìm đai chú mô tha sụ văn ní. Sụ văn nà nâng chú mô xuân, chiều lý, trời chỉ còn tứ, bằng hành bằng đàm mò rật đó, đai chú mô tha hình mà lá, bàn thuơ bằng đám, đai nguyên khlâm xa tha. Ní khu nhóm chú mô hình mà lá, à dục hà sắp rằm bì chú nam chôn chết khám ái. Căn ạ tạ sở nhà nợ băn, lệ tập bấy sôn mũi, xài bà mũi, buôn rôi học sập bì. Mình tìm lùm nơi nơi trông tìm bà mũi, phung bì khung tùm nụ bà lộ, sọc Steung Hav khai Preah Sihanouk. Chứ mà chắc tâm sắp đầy thli nâng bà tè. Mình bị nhiệt bàn đập bát rộng có, mà chả cho nạ trọc bà thuốc. Lệ tập bà mũi sôn bì, sôn bì sôn bì, sôn mũi mà rôi tập mũi. Chọc ngày tìm mũi khai cả nhà, nàng tìm bàn đập bà mũi. Đang miên tì trắng nơi khung tùm nụp rổ lộ, sọc Steung Hav khai Preah Sihanouk, xung thuơ ca bạc các bạn đang mở rộ đó, đang miên đôi thang cao. Bạc ca mũi, nông cả đời này đã nên nhóm thuơ mở nạ ca tư. Nên nhóm xung bạc cô lạc mà sách đầy thật lý nâng bạc tế. Miên bệnh nhân bạn đã bắt tầm qua mà chả ạ cho nạ trọ bạc thô. Thật nơi phùm bì, khung tùm nụp rổ lộ, sọc Steung Hav khai Preah Sihanouk. Đối đại bàn điệp rộp kháng lơ, chôn tư con bạc phứ. Chôn tư con bạc rộp bàn điện nhóm chmô tha xôn chiều lý.
ពេលប្រោះអាយុ 28 ឆ្នាំកើតនៅថ្ងៃទី 7 ខែកក្កដាឆ្នាំ 1954ចុងចិត្តខ្មែរកាន់អត្តសញ្ញាណលេខ13 0 2 15 5 2 5 4មានទីលំនៅក្រុមទី 9ភូមិ 2 ឃុំទំនប់រលកស្រុកស្ទឹងហាខេត្តព្រះសីហនុជាអ្នកទទួលមរណៈជាអ្នកទទួលមរណៈនេះប្រកាសពីកូនប្រុសឈ្មោះសុនជូលីមានកតាបកិច្ចរៀបចំចាត់ចែងធ្វើពិធីបន់ស្រប់ដើម្បីឧទ្ទិសផលបន់ជូនដល់អ្នកម្ដាយ និងលោកឪពុកបន្តពីលោកបានចែកឋានទៅបន្ថែមលើនេះក្នុងលិខិតបណ្ដឹងមរតកនឹងមានប្រកាសបីនិងប្រកាសបួនដែលបានបង្ហាញយ៉ាងច្បាស់ពីការផ្ដល់សិទ្ធិស្របច្បាប់ទៅឲ្យកូនប្រុសឈ្មោះថាសុនជូលីតាមផ្លូវច្បាប់ដូច្នេះករណីដណ្ដើមសម្ដាយយកទៅធ្វើបន់នៅខេត្តព្រះសីហនុកាលពីថ្ងៃទី 12 ខែធ្នូម្សិលមិញនោះតើអាជ្ញាធរមានវិធានការបែបណាលើករណីបងស្រីទាំងពីរដែលរំលោភលើកិច្ចបំពានច្បាប់យ៉ាងដូច្នេះមហាជនបានសម្ដែងការសោក
này đánh đơm sắp mà đây mà đào bóng xây bên này nó đánh đơm dụng tự phụ bần và cho sắp nữ ạc lại phía rồi bọc luôn đó nè mà hơi con bọc bư này trên nạc mơ thay mà đây mà tăng bị chư chia mấy tạc đầu tạc kia chạy bùm ra nạc mà đây rồi hốt đờ nạc mà đây có tựa mở nạc phiếp bàn điệp châm và bị thi bần hay có bàn mà đây nó bàn tục mặt đâm mở đọc ơi mà con bọc bư tự tùa đầy tựa đầy thlý nè và sắp tay bóng xây bì nẹ nô và cả tục mà dọc chặt dàng mấy mà chưa từng lừa đường hông xối ba chế và một thơ rương ngồi phá ơ và đây vì mình xong tùm đốn nè mà đây sắp tự hơi ba chế nơi chú lúc nha tiết và chẳng bàn thảm dân là khăn mà đáy và tự đòi mình sẵn ngọc sốc à con bình mất tùm rạp ca tạm đa nơi ạ tạ bọt khai tức bì nê Thank you.